ការងារដែលមាននៅលើអ៊ីនធឺណិតណាសុទ្ធតែជាការងារសម្រាប់អ្នកដែលមានជំនាញខ្ពស់ណាតើអ្នកពិបាកស្វែងរកការងារដែលសមនឹងអ្នកមែនទេតើអ្នកបារម្ភរឿងរកការងារមិនបានដោយសារគ្មានជំនាញនិងបទពិសោធន៍ដែរឬទេកុំបារម្ភអីបងភាក់ជួយបានបងភាក់ជាសេវាកម្មការងារតែមួយគត់ដែលមានឱកាសការងារសមស្របនឹងបុគ្គលិកកម្មករទាំងអស់ទោះបីអ្នកគ្មានបទពិសោធន៍ក៏ដោយអ្នកអាចចូលទៅកាន់បងភាក់ហើយរកការងារក្នុងក្តីស្រមៃរបស់អ្នកជាមួយនឹងក្រុមហ៊ុនដែលអ្នកអាចទុកចិត្តបានឬក៏ចោះឈ្មោះនិងបង្កើតប្រវត្តិរូបនៅក្នុងបងភាក់ក្រុមហ៊ុនណាពិតជាចង់បានប្រវត្តិរូបរបស់អ្នកដាក់ពាក្យធ្វើការនៅក្នុងបងភាក់ហើយត្រៀមខ្លួនព្រោះក្រុមហ៊ុននឹងហៅអ្នកដើម្បីសម្ភាសន៍ចាប់ដើមធ្វើការហើយឈប់បារម្ភទៀតគ្រប់ពាន់អ្នកបានការងារក្នុងក្តីស្រមៃតាមរយៈបងភាក់រួចហើយអ្នកជាបេក្ខជនបន្ទាប់ចុះឈ្មោះថ្ងៃនេះដើម្បីទទួលបានការងារឆាប់រហ័សងាយស្រួលនិងឥតគិតថ្លៃ